សូមស្វាគមន៍មកកាន់ channel របស់ខ្ញុំនៅក្នុងវីដេអូនេះខ្ញុំលើកយកពាក្យឯកច្ឆន្ទមកបង្ហាញថាតើពាក្យឯកច្ឆន្ទនេះមានន័យដូចម្តេចបើផ្អែកតាមវចនានុក្រមខ្មែរបើពាក្យឯកច្ឆន្ទនេះមានន័យថាចំណងតែមួយឬក៏បំណងតែមួយបំណងត្រូវគ្នាតែមួយដែលមានបំណងត្រូវគ្នាតែមួយដែលព្រមចិត្តគ្នាបាទហ្នឹងហៅថាឯកច្ឆន្ទបំណងតែមួយបំណងត្រូវគ្នាក្នុងការធ្វើអ្វីមួយបាទព្រមចិត្តគ្នាទាំងអស់គ្នាអាហ្នឹងហៅឯកច្ឆន្ទបាទនៅក្នុងន័យច្បាប់ឯកច្ឆន្ទហ្នឹងមានន័យថាដែលមានការយល់ព្រមទាំងអស់គ្នាហ្នឹងហៅថាឯកច្ឆន្ទយល់ព្រមទៅលើការធ្វើច្បាប់ទៅលើសេចក្តីអ្វីមួយជាឯកច្ឆន្ទយល់ព្រមទាំងអស់គ្នាដូចគ្នាបាទបំណងតែមួយត្រូវដូចគ្នាណាបាទនេះគឺជាឧទាហរណ៍យល់ព្រមជាមួយគ្នាជាឯកច្ឆន្ទយល់ព្រមជាមួយគ្នាដូចគ្នាទាំងអស់គ្នាខំប្រឹងធ្វើការដោយឯកច្ឆន្ទខំប្រឹងធ្វើការទាំងអស់គ្នាខំប្រឹងដូចគ្នាទាំងអស់គ្នាអញ្ចឹងមួយទៀតរដ្ឋសភាអនុម័តជាឯកច្ឆន្ទនៅសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងប្រទេសជាតិនៅក្នុងភាពអាសន្នឬក៏ច្បាប់ប្រឆាំងទៅនឹងអំពើពុករលួយជាដើមមានន័យថាអនុម័តជាឯកច្ឆន្ទយល់ព្រមទៅលើសេចក្តីព្រាងច្បាប់នោះទាំងអស់គ្នាដូចគ្នាបំណងតែមួយទៅលើបញ្ហាណាមួយជាឯកច្ឆន្ទបាទសូមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទសូមបងប្អូនជួយចុច Subscribe Channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទសូមអរគុណទុកជាមុន